ណែច្បាស់ហើយណាថាស្គាល់ផ្លូវទៅផ្ទះវិញព្រោះអីខ្ញុំមកស្គាល់ផ្លូវទៅផ្ទះអ្នកនាងឯណាទិញវិញបើសិនជាអត់ច្បាស់ទេមិនមិនមកស្នាក់នៅនៅផ្ទះខ្ញុំសិនក៏បានដែរផ្ទះខ្ញុំមិនសូវធំទេតែអាចដាក់បាន2នាក់ ថាស្គាល់ផ្ទះខ្ញុំណាខ្ញុំស្គាល់អុយតែគ្រាន់តែខ្ញុំវាវាវង្វេងវាមិនដឹងថាឆាកជីវិតខ្ញុំវាផ្លាស់ប្ដូរដល់ថ្នាក់ហ្នឹងហើយវាមានរឿងអីវាកើតឡើងដល់ខ្ញុំនេះខ្ញុំនឹកមិនឃើញហើយនេះខ្ញុំពិតជាជីកង់ពីកំពង់ស្ពឺមកដល់ភ្នំពេញមែនហើយបើសិនជាខ្ញុំជីកង់កង់ខ្ញុំកង់ខ្ញុំនៅណា នៅពេលដែលនាងរត់ចូលឡានរបស់ខ្ញុំអត់មានបានឃើញកង់ទេហើយថែមទាំងនៅពេលដែលរត់ទៅមើលទៅដូចមានរឿងអីកើតឡើងចឹងតិចលោគេចាប់នាងមកភ្នំពេញទៅដឹង ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់។